ជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ការ review ចេញពី JBL Showroom ទៅមុខផ្សារ Hailey នៅខាងមុខខ្ញុំនេះគឺជាក្បាល microphone Shure MV7 ចង់ដឹងថាតើក្បាល microphone Shure MV7 វាមានចំណុចពិសេសអ្វីខ្លះហើយប្រើនៅកលៈទេសៈបែបណាសូមបងប្អូនទៅតាមដានការ review របស់ខ្ញុំទាំងអស់គ្នាឥឡូវគឺចូលមកដល់ការបង្ហាញនៃក្បាល microphone Shure បាទ MV7 ទាំងអស់គ្នាបងប្អូនបាទចំពោះរូបរាងក្បាល microphone Shure MV7 យើងមើលទៅ Shure design មកគឺបែបសាមញ្ញបាទมันងាយនឹងឲ្យយើងឆាប់បាទធុញនឹងសម្រស់របស់ក្បាល microphone នេះទេបាទចំពោះ microphone Shure បាទកណាត់ខាងក្រោយបាទគឺរលោងហើយ Shure បានបំពាក់នៅ logo របស់ Shure បាទឈ្មោះរបស់ Shure តែម្ដងបងប្អូននៅសងខាងរបស់ក្បាល microphone នេះនៅខាងក្រោយនៃការប្រើប្រាស់របស់ក្បាល microphone Shure MV7 នេះគឺវាមានរុន3សម្រាប់ឲ្យបងប្អូនប្រើប្រាស់បាទរុនទី1គឺរុន micro USB ដើម្បីឲ្យបងប្អូន connect ទៅកាន់ computer បាទ desktop ឬក៏ laptop ជាដើមបាទរុនមួយទៀតគឺសម្រាប់ឲ្យបងប្អូន connect ទៅកាន់បាទកាសឬក៏យើងអាចហៅបានថារុន AUX ណាបងប្អូនយើង connect ទៅកាន់កាសដើម្បីស្ដាប់នៅសំឡេងនៅពេលដែលបងប្អូននិយាយចូលទៅកាន់ microphone នេះគឺយើងអាចយកកាសនេះធ្វើជា monitor ដើម្បីស្ដាប់នៅសំឡេងរបស់យើងថាសំឡេងរបស់យើងនិយាយទៅកាន់ microphone នេះវាច្បាស់ឬក៏បែបម៉េចសំឡេងខ្យល់បែបម៉េចអញ្ចឹងយើងអាចស្ដាប់បានបងប្អូនបាទបន្តមកទៀតគឺរុន XLR ដែលបងប្អូនអាចចេញពីរុនហ្នឹងទៅចូល mixer ឬក៏ sound card របស់បងប្អូនបាទតែបើសិនជាបងប្អូនអត់ចង់ចំណាយទៅលើការប្រើប្រាស់ mixer ឬក៏sound card អីទេបងប្អូនគ្រាន់តែប្រើនៅរុន micro USB connect ទៅកាន់ computer ក៏បងប្អូនអាច record នៅសំឡេងរបស់បងប្អូនបានដែរឥឡូវយើងចូលមកដល់ខាងមុខនៃក្បាល microphone នេះម្ដងខាងមុខគឺអត់មានអីច្រើនទេបងប្អូនខ្ញុំបង្ហាញបងប្អូនតែបន្តិចទេខាងមុខនេះគឺជាក្បាល mic របស់ microphone Shure MV7 តែម្ដងបងប្អូនប៉ុន្តែនៅពេលរបស់បងប្អូនដកអាប៉ុងនឹងចេញបងប្អូននឹងឃើញក្បាល microphone បាទនៅខាងក្នុងហ្នឹងអញ្ចឹងប៉ុងនេះគឺជា filter សម្រាប់ទប់នៅសំឡេង noise ឬក៏ហៅថាសំឡេងរំខានណាបងប្អូនបន្តមកទៀតគឺយើងទៅដឹងអំពីការប្រើប្រាស់នៃក្បាល microphone Shure MV7 នេះតែម្ដងបាទតោះឥឡូវយើងទៅកាន់បាទ app របស់វាតែម្ដងតោះឥឡូវគឺចូលដល់ការប្រើប្រាស់នៃកម្មវិធីក្បាល microphone Shure MV7 នេះជាមួយខ្ញុំទាំងអស់គ្នាចំពោះក្បាល microphone Shure MV7 នេះគឺវាមានកម្មវិធីរបស់វាសម្រាប់សេរីនៅសំឡេងរបស់វាបាទឈ្មោះវាគឺ Shure Plus Motive បងប្អូនអាចចូល download ឈ្មោះមួយនេះគឺវាយនៅក្នុង internet ទៅបងប្អូននឹងឃើញបាទហើយបងប្អូនចុច download ទៅបានដើម្បីប្រើប្រាស់បើសិនជាបងប្អូនមាន microphone នេះណាបងប្អូនឥឡូវគឺខ្ញុំចូលទៅដល់កម្មវិធីនេះតែម្ដងបាទពួកឯងខ្ញុំបាន download ទុកស្រាប់ហើយបាទនៅលើអេក្រង់ computer របស់ខ្ញុំបាទអញ្ចឹងបងប្អូនអាចជ្រើសរើសបានប្រើជាមួយនឹង desktop ក៏បានប្រើជាមួយនឹង laptop ក៏បានស្អីលើបងប្អូនទេឥឡូវខ្ញុំប្រើមួយ laptop របស់ខ្ញុំឥឡូវខ្ញុំចូលកម្មវិធីនេះโอเคបាទឥឡូវយើងចូលមកដល់ហើយនេះបងប្អូននេះមើលនៅអេក្រង់កុំព្យូទ័ររបស់ខ្ញុំឥឡូវយើងចូលមកដល់ហើយដល់ពេលដែលវាស្គាល់គឺវាចេញថា Shure MV7 អញ្ចឹងឈ្មោះរបស់វាផ្ទាល់តែម្ដងបាទឈ្មោះ microphone Shure តែម្ដងបើសិនជាវាអត់ស្គាល់វាចេញយ៉ាងខ្លាំងនេះវាចេញថា disconnect អញ្ចឹងវាបញ្ហាគឺបងប្អូនទៅមើលនៅរុន USB កុំព្យូទ័ររបស់បងប្អូនឬក៏យើងដោនទៅរុន USB ទៅវាអត់ដាច់អញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជារុន USB ជាស្គាល់គឺដោនទៅវាស្គាល់អូតូមកបាទអត់ចាំបាច់បើកខាងណាឡើយនេះព្រាបដាស់ទេងាយស្រួលប្រើបាទឥឡូវគឺចូលមកដល់ហ្នឹងគឺខ្ញុំមានបាទពីរចំណុចធំៗដែលចង់បង្ហាញជូនបងប្អូនទី1គឺ auto level ទី2គឺ manual ឥឡូវខ្ញុំប្រាប់ auto level មុនបាទតិចតួទេនៅក្នុងការប្រើប្រាស់វាអត់មានអីច្រើនទេឥឡូវគឺចូលមកដល់ auto level ឥឡូវយើងចូលមកដល់បាទនៅខាងក្រោមបាទ option នៅខាងក្រោមបាទមើលកលិចមើលទៅលើបាទ mic position បាទ mic position គឺបាទវាមាន near ហើយនិង far បាទ near គឺនៅពេលដែលបងប្អូនចង់និយាយលើការចិតចង់និយាយពីចម្ងាយ microphone ជាមួយនឹង mode របស់យើងណាយើងជ្រើសរើសយក near គឺយើងនិយាយចិត microphone បាទយើងជ្រើសរើសយក far បាទវាចេញរូបឲ្យនេះវាចេញរូបទៅមនុស្សរៀងដក clear បាទគឺយើងនិយាយឆ្ងាយក្បាល microphone អូខេអញ្ចឹងនៅក្នុង auto level គឺចប់ត្រឹមតែប៉ុណ្ណឹងបាទឥឡូវគឺយើងចូលមកដល់មុខងារមួយទៀតគឺ manual ឥឡូវគឺខ្ញុំប្រាប់ត្រង់កន្លែង
mic gain mic gain នេះគឺបាទមានន័យថាបងប្អូនចង់ឲ្យសំឡេងក្បាលไมโครโฟนនេះស្រូបនៅពេលដែលបងប្អូន record ណាបងប្អូនចង់ឲ្យឮខ្លាំងឮខ្សោយអញ្ចឹងគឺយើងបាទទាញតាមហ្នឹងទៅបងប្អូនបាទទាញប្រើតាមហ្នឹងទៅគឺបងប្អូនចង់បានខ្លាំងខ្សោយស្រ័យលើបងប្អូនទេមួយទៀតនៅលើកន្លែង EQ បងប្អូនឥឡូវគឺខ្ញុំបកស្រាយមួយមួយឲ្យបងប្អូនយល់បាទចំពោះ flat គឺមានន័យថាសំឡេងរបស់វានៅពេលយើងរើសឬ flat សំឡេងរបស់វាស្មើសំឡេងធម្មជាតិរបស់យើងដែលយើងនិយាយទៅកាន់ไมโครโฟนនេះណាបងប្អូនបន្តមកទៀតខ្ញុំជ្រើសរើសយក high pass high pass នឹងមានន័យថាយើងខាត់នៅសំឡេងធ្ងន់របស់បាទក្បាលไมโครโฟนនេះចោលបន្តមកទៀតគឺយើងចូលទៅដល់បាទ present boost បាទ present boost នឹងគឺនិយាយរួមទៅគឺវាត្រឡើងបាទ boost mid បាទសំឡេង mid សំឡេងកំប៉ុងណាបងប្អូនបាទ boost សំឡេង mid ឲ្យលឺខ្លាំងអញ្ចឹងប្រើត្រង់កន្លែងនេះគឺអត់ល្អទេបាទបន្តមកទៀតគឺចូលដល់បាទpresent boost ហើយនឹង high pass បាទនេះបាទ present boost ហើយនឹង high pass បាទអញ្ចឹងអាហ្នឹងគឺវាខាត់ low ហើយវាប្រឹង boost mid ឲ្យយើងទៀតអញ្ចឹងកន្លែងហ្នឹងគឺអត់ល្អដែរបាច់ចាំបាច់ប្រើទេបងប្អូនបាទអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើ flat ទៅបាទគុណគឺសំឡេងរបស់វាល្អនៅក្នុងកម្មវិធីគឺខ្ញុំបានជម្រាបជូនបងប្អូនអស់ហើយបាទនៅមុខងារយើងប្រើបានណាបងប្អូនឥឡូវគឺចូលមកដល់បាទការប្រើប្រាស់ទៅលើក្បាលไมโครโฟนម្ដងក្បាលไมโครโฟนគឺយើងអាចប្រើប្រាស់បានដែរបាទមុខងាររបស់វាណាប៉ុន្តែវាអត់សូវទូលាយដូចជាកម្មវិធីរបស់វាទីមួយដែលយើងប្រើបានគឺយើងចង់បិទ mood mood mic នេះកុំឲ្យស្រូបទី2គឺតឡើងតលាក់សលេងនៅពេលដែលយើងដាក់កាសបាទហើយមួយទៀតគឺតឡើងតលាក់សលេងនៅ gain ណាបងប្អូននៅពេលដែលយើងចង់ឲ្យក្បាលไมโครโฟนនេះស្រូបខ្លាំងឬក៏ខ្សោយគឺប៉ុណ្្នឹងបាទនៅក្នុងไมโครโฟนមានប៉ុណ្្នឹងហើយដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺបើបងប្អូនប្រើទូលាយជាងគឺយើងអាចសេរីបានជាច្រើនអីចឹងយើងចូលកម្មវិធីវាបាទវាមានមុខងារច្រើនដែលយើងប្រើប្រាស់ចំពោះไมโครโฟนសួរMV7 នេះគឺបងប្អូនអាចយកទៅប្រើបានស័ក្តិសមជាមួយនឹងបងប្អូនដែលយកទៅប្រើនៅក្នុងការផ្សាយបន្តផ្ទាល់មួយទៀតគឺបងប្អូន live stream បាទ gaming ឯហ្នឹងគឺត្រូវបាទចំពោះไมโครโฟននេះបើសិនជាបងប្អូនចង់មកសាកសំឡេងផ្ទាល់ឬក៏មានចម្ងល់អីបងប្អូនអាចមកកាន់ JBL showroom ទល់មុខផ្សាយលីបានឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទ0987 567 448បាទ017 567 447អរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នានៅការ review អំពីផលិតផលរបស់ JBL ក៏ដូចជាផលិតផលរបស់ Shure នៅវីដេអូក្រោយៗទៀត